សម្ដេចឯកឧត្តមហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងជាប្រធានអាស៊ានឆ្នាំ2022បានបញ្ជាក់ថារហូតមកដល់ពេលនេះមិនទាន់មានការឯកភាពគ្នាចំពោះពេលវេលានៃការប្រជុំពិសេសអាស៊ានអាមេរិកនៅឡើយទេដោយសារសមាជិកអាស៊ានមួយចំនួនចង់ឲ្យដូពេលវេលាការបញ្ជាក់របស់សម្ដេចឯកឧត្តមហ៊ុនសែនបានធ្វើឡើងបន្ទាប់ពីសេតវិមាន प्रतिनिधि តបតីសារដ្ឋអាមេរិកបានប្រកាសថាកិច្ចប្រជុំកម្ពូលពិសេសអាស៊ានអាមេរិក ដែលអាមេរិកធ្វើជាម្ចាស់ផ្ទះនិងរៀបចំឡើងនៅថ្ងៃទី28ដល់ថ្ងៃទី29ខែមិថុនាខាងមុខថ្លែងនៅក្នុងពិធីសម្ពោធដាក់ឲ្យប្រារព្ធជាផ្លូវការនៅមន្ទីរពេទ្យកម្ពុជាចិនត្បូងឃុំនេះព្រឹកថ្ងៃទី7ខែមិថុនាឆ្នាំ2022នេះសម្តេចឯកឧត្តមហ៊ុនសែនបានថ្លែងថាអាស៊ានអាមេរិកមិនតวนអង្គភាពគ្នាលើពលវិលាសម្រាប់កិច្ចប្រជុំពិសេសរវាងអាស៊ាននិងអាមេរិកនៅឡើយ ដោយក្នុងនោះមានប្រទេសអាស៊ានចំនួន3ស្នើឲ្យបដូរពេលវិលី។សម្ដេចឯកឧត្តមបានបញ្ជាក់ដូចនេះថាបន្ថែមក្នុងពេលដែលប្រទេសអនុដូនេស៊ីដែលជាប្រទេសសម្រភសម្រួលមិនទាន់បានសម្រភសម្រួលពេលវិលីនៅឡើយទីឥឡូវមេដឹកនាំអាស៊ានជាច្រើនទីអោយមានការប្រជុំនៅថ្ងៃទី26និង27ខែមីនាហើយខាងសហរដ្ឋអាមេរិកបញ្ជាក់ថាថ្ងៃទី26និងថ្ងៃទី27សហរដ្ឋអាមេរិកមិនអាចទទួលពេលវិលីនោះបានទី។ ឯមេដឹកនាំអាស៊ាន3ថាมันអាចចូលរួមប្រជុំនៅថ្ងៃទី26និង27បានទេអញ្ចឹងវាខុសគ្នាសម្តេចឌីជោហ៊ុនសែនបានស្នើឲ្យមន្ត្រីរបស់សម្តេចបំរុងទុកសម្រាប់កម្មវិធីសម្តេចនៅក្នុងប្រទេសកម្ពុជាដល់យកថ្ងៃទី28ខែមីនាប្រសិនបើកិច្ចប្រជុំអាស៊ានអាមេរិកត្រូវលើកពេលมันអាចរៀបចំនៅថ្ងៃនេះបានសម្តេចឌីជោសង្ឃឹមថាអាស៊ានអាមេរិកនិងរដ្ឋបាននៅពេលវេលាសមស្របតាមការសម្រុកសម្រួលគ្នា ប៉ុន្តែសម្រាប់សម្ដេចគឺស្វាកុំនៅពេលវិលានាមួយក៏បានលោកឡើងតែចាប់ពីពេលកណ្ដាលខែឧសភារហូតដល់ពេលកណ្ដាលខែមីនាឆ្នាំនេះដែលកម្ពុជាត្រូវរៀបចំការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាខុមសង្កានដែលសម្ដេចបានអាចជិញទៅក្រៅប្រទេសបាន